bằng cứ chia phổ phục tật mùi ai bắt đầu phát bởi chi tràn đoàn mình mình thay xâm rạp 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 rứ rô trái xâm rạp hộp chị đàm chị thò mở đá bằng mình tật lò nâng mình sạp hiệp ngọc sạch nạ rùa vía mình mình phơi tật xâm rạp trên châu nụ tì bần tái nơi lưu xa con lộn dường này mình bằng mùi chùm nụn ai thư ở nhạc mình cổ thật nạ đó ai dụ chỉ vật tiệt phòng khẳng cao ní cứ chị bằng tàng đọc để mình cổ thật nạ bằng phốt nơi lưu bị phục lộ đáp băng prosno proteirosi nẹt đã rút nơi khung đồng bọn này tay anh tại ban khơi sạt chậm lại mi giáng nơi khung băng prosno nẹt vị trí sát ban chi diêm rọc sạt chậm lại nụ phần tái mình tụ ban làm tập hòa là vậy nụ lời thật băng này ban thưa ai mình vô thà miền sạt chậm lại rút nơi tì nụ phong đài ที่ประมุ่นบังฮิลิเยอร์ประเทศออสเตรเลียตักในขนมบังฮิลิเยอร์มีปอบกาชูได้เมื่อเตอร์กูไอคลาดยืดแมนเทนเนี่ยเวจิซะบ้านปุญโยธาตักบังนี้มีปอบกาชูคือมอกวิบัติรีหรือวิรุได้มีในขนมบังนูទី 8 បឹងកាវ៉ាអេជិនប្រទេសឥណ្ឌូនេស៊ីបឹងមួយនេះគឺជាបឹងដែលមានជាតិអាស៊ីតច្រើនជាងគេបំផុតនៅលើពិភពលោកទឹកបឹងនេះមានពណ៌បៃតងស្រាលហើយនៅបាតបឹងមានកម្ដៅរហូតដល់200អង្សាសេដែលពោពេញទៅដោយឧស្ម័នមេតានដែលគ្រោះថ្នាក់យ៉ាងខ្លាំងបំផុតទៀតផងនិងសម្បូរទៅដោយសារធាតុវិទ្យុសកម្មទី 7 បឹងកាសាប្រទេសតុយនេស៊ីវាគឺជាបឹងដ៏ចម្លែកបំផុតព្រោះវាបានផុសឡើងដោយឯងនៅកណ្ដាលវាខ្សាច់មួយអ្នកវិទ្យាសាស្ត្រជឿជាក់ថាបឹងនេះលេចឡើងដោយសាររំជួយផែនដីទឹកនៅក្នុងបឹងនេះមានសារ៉ាយដែលពុលនិងសម្បូរទៅដោយសារធាតុវិទ្យុសកម្មទៀតផងទី 6 បឹងទឹកពុះសាធារណរដ្ឋដូមីនីកបឹងនេះមានទឹកដែលកំពុងពុះជាប្រចាំតែម្ដងទឹកនៅក្នុងបឹងនេះមានសីតុណ្ហភាព92អង្សាសេគេហាមដាច់ខាតមិនឲ្យធ្វើការហែលទឹកលេងនៅក្នុងបឹងនេះព្រោះវាអាចធ្វើឲ្យអ្នកឆ្អិនទាំងរស់អ្នកវិទ្យាសាស្ត្របានពន្យល់ថាបឹងនេះស្ថិតនៅក្នុងរណ្ដៅភ្នំភ្លើងមួយដូចនេះហើយបានជាវាពុះឥតឈប់បែបនេះទី 5 បឹងនូសប្រទេសកាមេរូននៅថ្ងៃទី 21 ខែសីហាឆ្នាំ 1985 មានពពកមួយដែលពោពេញទៅដោយឧស្ម័នដែលបានលេចឡើងនៅជុំវិញបឹងនូសនេះដោយបានសម្លាប់មនុស្សសរុបចំនួន 1,746 នាក់និងសត្វនៅម្ដុំនោះមួយចំនួនផងដែរអ្នកវិទ្យាសាស្ត្របាននិយាយថាពពកនេះបានកើតឡើងដោយសារភ្នំភ្លើងនៅបាតសមុទ្រធ្វើឲ្យជាតិកាបូនឌីអុកស៊ីតចូលរួមជាមួយទឹកដើម្បីបំលែងខ្លួនទៅជាពពកដែលមានគ្រោះថ្នាក់នេះឡើងទី 4 បឹងមីឈីហ្គែនសហរដ្ឋអាមេរិកវាជាបឹងដែលមានទេសភាពទាក់ទាញយ៉ាងខ្លាំងទឹកនៅក្នុងបឹងនេះមានពណ៌ស្រស់ស្អាតនិងគ្មានសត្វចម្លែកឬសារធាតុគ្រោះថ្នាក់អ្វីឡើយប៉ុន្តែអ្វីដែលធ្វើឲ្យបឹងនេះមានគ្រោះថ្នាក់គឺដោយសារទឹកនៅក្នុងបឹងនេះមានកម្លាំងយ៉ាងខ្លាំងដែលធ្វើឲ្យអ្នកហែលទឹករត់សត្វឆ្ងាយពីច្រាំងហើយបឹងនេះក៏មានរលកធំធំប្រៀបដូចនឹងសមុទ្រផងដែរទី 3 បឹងឆ្អឹងខ្មោចភ្នំហិមាឡាយាមានមនុស្ស200នាក់បានស្លាប់ដោយអាតកំបាំងសាកសពទាំងនោះត្រូវបានរកឃើញដោយកងទ័ពអង់គ្លេសនៅក្នុងឆ្នាំ1942ការហែលទឹកនៅក្នុងបឹងនេះត្រូវបានហាមឃាត់ព្រោះអាតកំបាំងនៃការស្លាប់ដ៏ច្រើននោះនៅមិនទាន់បានបកស្រាយនៅឡើយនោះទេទី 2 បឹងគីវូនៅចន្លោះសាធារណរដ្ឋគង្គូនិងហ្គាវ៉ាណាបឹងគីវូគឺជាបឹងមួយដែលមានគ្រោះថ្នាក់យ៉ាងខ្លាំងបើសិនជាមានការបន្ទុះភ្នំភ្លើងឬក៏រំជួយផែនដីនឹងធ្វើឲ្យបឹងនេះផ្ទុះបានព្រោះបឹងនេះសម្បូរទៅដោយសារធាតុកាបូនឌីអុកស៊ីតនិងបរិមាណមេតានយ៉ាងច្រើននៅក្នុងទឹកបឹងនេះទី 1 បឹងណេត្រុនបឹងណេត្រុនគឺជាបឹងដែលគ្រោះថ្នាក់បំផុតនៅលើពិភពលោកបឹងនេះមានសារធាតុចម្លែកមួយដែលនឹងធ្វើឲ្យសត្វស្លាប់คล้ายទៅជារូបចម្លាក់ថ្មតែម្ដងអ្នកវិទ្យាសាស្ត្របានពន្យល់ថាបឹងនេះពោពេញដោយសារធាតុអ៊ីដ្រូសែននិងសារធាតុអាកាឡាំងដែលធ្វើឲ្យសាកសពសត្វដែលងាប់មិនរលួយឡើយ